បាទជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះមានឱកាសពិសេសសូមបង្ហាញនៅឧបករណ៍ភ្លេងខ្មែរជាច្រើនបាទជូនពុកម៉ែបងប្អូនទេសនាបាទទី1នេះគឺទ្រសោបងប្អូនទ្រសោឈើធ្នង់បាទឈើធ្នង់គឺសាច់ក្រហមបាទរចនាម៉ូដបាទក្បាច់ស្មាច់ខាងលើនេះគឺស្រស់ស្អាតមែនទែនបាទហើយពុកម៉ែមើលទៅដងខ្លួនដងទ្របងប្អូនស្អាតលលាក៏ស្អាតដែរបងប្អូនមានឆ្លាក់ក្បាច់កន្ទុយទៀតបាទលំដាប់អាជីពបាទបន្ទាប់នេះគឺទ្រសោដូចគ្នាដែរបើសាច់ខ្មៅបងប្អូនសាច់ឈើខ្មៅយើងហៅថាឈើឆ្លិចក្បាច់ខាងលើគឺស្មាច់បងប្អូនបាទស្រស់ស្អាតមែនទែនបាទហើយរចនាម៉ូដបាទលំដាប់ល្អពេញខ្នាតបាទលេងអាជីពក៏បានយកទៅរៀនលេងក៏ស្រួលលេងដែរបងប្អូនបាទសំលេងគឺធ្ងន់ល្អផ្អែមបាទបន្ទាប់មកទៀតត្រូទី3យើងនេះគឺពណ៌ខ្មៅយើងលាបថ្នាំខ្មៅតាមពិតឈើធ្នង់ទេបងប្អូនបាទឈើសាច់ក្រហមទេប៉ុន្តែយើងលេងម៉ូដខ្លះអីខ្លះដើម្បីយើងអឺតុបតែងម៉ូដថ្មីអញ្ចឹងណាបងប្អូនបាទហើយខាងលើហ្នឹងគឺក្បាច់ឆ្អឹងបងប្អូនបាទយើងធ្វើពីឆ្អឹងឆ្លាក់ក្បាច់ស្អាតមែនទែនរចនាម៉ូដបាទទាំងក្បាច់ដងលើទាំងបលួតបាទហើយត្រូចុងក្រោយគេនេះដែលប្រឈរនេះគឺឈើកញូងបងប្អូនបាទលលាក៏កញូងដងក៏កញូងស្រស់ស្អាតមែនទែនបងប្អូនបាទនេះបងប្អូនមើលសរុបបាទគឺលំដាប់ត្រូល្អបងប្អូនបាទគេហៅត្រូដែលពេញខ្នាតបាទអញ្ចឹងពុកម៉ែបងប្អូនមានតម្រូវការកុំភ្លេចជួយជាវជួយ like ជួយ share វីដេអូខ្ញុំបាទផងបាទហើយបន្ទាប់មកទៀតនេះយើងមានតាខេបងប្អូនបាទនេះជាឧបករណ៍ភ្លេងខ្មែរឈ្មោះថាតាខេបាទតាខេនេះគឺឈើខ្នុរបងប្អូនបាទធានាគុណភាពជូនបាទមានបិទរូបហង្សស្រស់ស្អាតមែនទែនបាទសំលេងក៏ពិរោះធានាជូនបាទពុកម៉ែបងប្អូនចង់ស្ដាប់សំលេងបាទជួយ chat ឬក៏ call មកខ្ញុំបាទលេងឲ្យស្ដាប់ឬក៏បាញ់ជាវីដេអូតេស្តសំលេងជូនបាទស្គរដៃនេះបងប្អូនស្គរដៃមានតាំងពីឈើទសេឈើខ្នុរបាទលំដាប់ដែលល្អលេខ1គឺឈើខ្នុរបងប្អូនបាទអញ្ចឹងតម្លៃក៏ទៅតាមលំដាប់អឺគុណភាពអីចឹងដែរណាបងប្អូនបាទនេះមានច្រើនបងប្អូនបាទលលាត្រូមានលលាស្មាច់ឬក៏លលាឈើបាទដាស់ស្បែកពោះបាទពុកម៉ែបងប្អូនចង់បានអាចកំងបានបាទមានខ្លុយបាទខ្លុយក៏យើងមានលក់ដែរបាទបន្ទាប់ទៀតយើងមានត្រូអ៊ូត្រូសោបាទច្រើនសម្រាប់ពុកម៉ែបងប្អូនយកទៅហាត់រៀនលេងបាទឬក៏តម្រូវការបាទលេងជាឧបករណ៍ភ្លេងការភ្លេងប្រពៃណីគឺត្រូវតែម្ដងបាទបងប្អូនបាទក្រៅពីនឹងយើងមាននៅសម្ភារៈឧបករណ៍មួយចំនួនបាទមានដូចជាជ័របាទជ័រត្រូនេះយើងទុករូតខ្សែឆាកពេលយើងលេងណាបងប្អូនបាទហើយខ្សែត្រូបាទបើសិនជាពុកម៉ែបងប្អូនបាទដាច់ខ្សែអាចជាវខ្ញុំបាទបានបាទកំងបានបងប្អូនបាទផ្ញើជូនបាទ25រាជធានីខេត្តបាទបាទនេះបងប្អូនបាទនេះខ្សែឆាកបងប្អូនបាទខ្សែឆាកអញ្ចឹងបើសិនជាពុកម៉ែបងប្អូនបាទមានតម្រូវការបាទកុំភ្លេចបាទនេះដងត្រូក៏មានដែរបងប្អូនបាទដងត្រូបងប្អូនអាចកំងជាវបានបលូតដងឆាកបាទមានគ្រឿងបន្លាស់បាទមានលក់ទាំងត្រូមានលក់ទាំងគ្រឿងសម្ភារៈនៃឧបករណ៍ទាំងអស់នឹងផងដែរបាទធានាជូននូវសាច់ឈើស្អាតបាទរើសជូនបាទនិយាយទៅសម្រិតសម្រាំងជូនពុកម៉ែបងប្អូនមកស្អាតហ្មងនិយាយខ្លីទៅបាទបើសិនជាមិនដូចការកំងគឺយើងមានការធានាជូនពុកម៉ែបងប្អូនបាទមិនយកលុយទេបាទអត់ដូចការកំងសំលេងអត់ព្រោះគឺអត់យកលុយទេបាទចឹងថ្ងៃនេះមានតែប៉ុណ្្នឹងបាទសូមអរគុណសូមជម្រាបលាបាទ។